GMP ប្រទេសថៃហើយនឹងសូមគោរពលោកសុកសានដែលជាប្រធានក្រុមហ៊ុន GMP ប្រចាំរាជាណាចក្រកម្ពុជារបស់យើងហើយសូមគោរពលោកទីមតុកចម្រើនបាទដែលជាអគ្គនាយករងហើយនឹងលោកប្រធានស្តុកគ្រប់បណ្ដាខេត្តក្រុងដែលបានចូលរួមថ្ងៃនេះហើយនឹងសូមគោរពដល់លោកយាយលោកតាពុកម៉ែពុកមីងទាំងអស់ដែលបានចូលរួមថ្ងៃនេះហើយមានលោកយាយតាពុកម៉ែពុកមីងជាច្រើនដែលត្រូវបានត្រួតពិនិត្យសុខភាពពីព្រឹទ្ធនឹងផងបាទហើយក្នុងឱកាសនេះផងដែរសូមធ្វើការចែកចាយបាទជូនទៅដល់លោកយាយលោកតាឬគណៈដែលបានចូលរួមនៅក្នុងកម្មវិធីនេះឲ្យបានយល់អំពីផលិតផលម៉ាហូផលិតផលម៉ាហូគឺជាផលិតផលមួយដែលផលិតនៅប្រទេសជប៉ុនដែលជាបច្ចេកវិទ្យាចុងក្រោយនៃបច្ចេកវិទ្យានៃអាហារប្រព័ន្ធសុខភាពបែបពិភពលោកដែលពុំមានការថតចម្លងពីប្រទេសណាមួយនោះអញ្ចឹងហើយខ្ញុំឆក់ឱកាសបន្តិចនេះដើម្បីជម្រាបទៅដល់បងប្អូនលោកយាយតាពុកម៉ែទាំងអស់ដែលមុននឹងធ្វើការសម្រេចចិត្ត